បាទសូមក្រុមសូមជម្រាបសួរតារាជនរបស់សកម្មខ្ញុំចាំងថ្ងៃនេះមកបង្ហាញជូនប្រភេទសាឡុងជូនទៅដល់ពុកម៉ែបងប្អូនទៀតហើយដែលចង់បានប្រភេទសាឡុងសម្រាប់ដាក់កន្លែងទទួលភ្ញៀវប្រភេទសាឡុងនេះគឺខ្នាតរបស់វាខ្នាត1ម៉ែត្រគុណ1ម៉ែត្រតែម្ដងកម្ពស់វា43ហើយប្រភេទនេះគឺភ្ញៀវគាត់កំងសម្រាប់ដាក់នៅខុនដូរបស់គាត់ដែលខុនដូរបស់គាត់នេះគឺកន្លែងដាក់កន្លែង receptionist តែម្ដងដើម្បីឲ្យភ្ញៀវអង្គុយរងចាំហើយខ្នាតរបស់វាគឺខ្នាតធំមែនទែនបងបងមើលបានហើយចំពោះសាច់ស្បែករបស់វាគឺល្អមែនទែនដែលភ្ញៀវគាត់កំងយកស្បែកល្អពណ៌បាទពណ៌ខៀវថែមទៀតអញ្ចឹងបងបងមើលនៅក្នុងវីដេអូនេះបងបងឃើញស្អាតមែនទែនតែម្ដងជាមួយនឹងធ្នេរបស់គាត់គាត់ជ្រើសរើសធ្នេថែមទៀតធ្នេគាត់ចូលចិត្តធ្នេដប់ទេគឺធ្នេមកល្មមមើលតែសឹងមិនឃើញតែម្ដងចំពោះធ្នេនេះអញ្ចឹងបងបងដែលគាត់ចង់បានប្រភេទម៉ូតហ្នឹងកំងបានខ្នាតរបស់វាទំហំរបស់វាបងអាចកំងបានដូចគ្នាខ្ញុំអង្គុយបងបងមើលបាទហើយទុនល្អមែនទែនបាទហើយមួយវិញទៀតក៏ចង់បានប្រភេទពេលអង្គុយហើយងើបមកវិញមកគឺអត់មានស្នាមផ្នត់ស្នាមអីទាំងអស់អត់មានស្នាមដក់អីអញ្ចឹងយើងតម្រូវតាមភ្ញៀវទៀតអញ្ចឹងបើសិនជាបងបងចង់បានប្រភេទម៉ូតបែបណាកំងបានតាមតម្រូវការជាក់ស្ដែងបាទម៉ូតនេះស្អាតមែនទែនស្រស់ស្អាតអញ្ចឹងបងបងដែលចង់បានម៉ូតហ្នឹងចង់បានពណ៌ផ្សេងឲ្យស័ក្តិសមជាមួយនឹងហាងរបស់បងបងឲ្យស័ក្តិសមជាមួយនឹងកន្លែងទទួលភ្ញៀវរបស់បងបងអាចកំងបានចំពោះតម្លៃគឺសមរម្យមែនទែនបងបងទិញកាន់តែច្រើនយើងផ្ដល់ជូនតម្លៃកាន់តែពិសេសសម្រាប់ព័ត៌មានបន្ថែមបងបងមកកាន់សកម្មខ្លួនច័ន្ទក៏បានឬក៏ទំនាក់ទំនងតាមរយៈ Facebook Page តាក់ទងតាមរយៈលេខទូរស័ព្ទក៏បានដែរអរគុណច្រើនជម្រាបលា។